Closed doors, I'm a fool for your love. បាទ hello សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងខ្ញុំទាំងស្អកកណានៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាវីដេអូនេះខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាពីរបៀបនៃការ download នៅ font អក្សរខ្មែរនៅក្នុងកម្មវិធី Kinemaster តែម្ដងអូខេអញ្ចឹងកុំឲ្យខាតពេលយូរអ្នកទាំងអស់គ្នាចូលទៅក្នុង Kinemaster បន្ទាប់មកទៀតអ្នកទាំងអស់គ្នាចុចកន្លែង market ត្រង់នេះត្រង់នេះអូខេអញ្ចឹងហើយអានឹងគឺវាមានច្រើនអូខេនេះអូខេអញ្ចឹងចង់ដូននៅក្នុង font ខ្មែរបានអ្នកទាំងអស់គ្នាត្រូវតែ scroll ចុចក្រោមហើយអ្នកទាំងអស់គ្នាយកពាក្យថា tick អក្សរ T ត្រង់នេះអូខេអញ្ចឹងបន្តមកទៀតអ្នកទាំងអស់គ្នាអូចេះមកអូរមើល font ខ្មែរហើយឃើញអ្នកឃើញពាក្យថាខ្មែរអញ្ចឹងអ្នកទាំងអស់គ្នាចុចយកលើវាអូខេបន្ទាប់មកទៀតអ្នកទាំងអស់គ្នាធ្វើការរងចាំនៅ font ខ្មែរនេះអញ្ចឹងខ្មែរមានច្រើននេះខ្មែរមូលអូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចចុចយកខ្ញុំយកខ្មែរមូលអូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចទៅដូននៅ font អក្សរខ្មែរនៅក្នុងកម្មវិធីKinemaster បាទកាត់តក្តីគឺបានបន្ទាប់មកទៀតអ្នកទាំងអស់គ្នាចុចយកកន្លែង download អូខេអញ្ចឹងនៅពេលខ្មែរតើអូខេជាមួយនឹងចូលទៅមើលហើយយើងដាក់នៅ background មួយសិនតើ font ខ្មែរដែលយើងដូនមកគឺវាល្អប៉ុណ្ណាណាអូខេអញ្ចឹងប៉ុណ្ណឹងមកហើយយើងដាក់សេអក្សរស្មើឧបមាថាខ្ញុំសេតែប៉ុណ្ណឹងមកបន្ទាប់មកទៀតអ្នកទាំងអស់គ្នាយកកន្លែងអក្សរត្រង់នេះបានគឺអក្សរ A នេះអូខេហើយអ្នកទាំងអស់គ្នាយកកន្លែងអ្នកត្រង់នេះខ្មែរចុចមកអូខេគឺមានខ្មែរមូលអូខេសូមយកខ្មែរមូលហើយចុចលើវាអូខេនេះឃើញទេឃើញអក្សរលុយទេបាទឃើញអក្សរលុយហ្នឹងហើយអញ្ចឹងពីរបៀបនៃការ download នៅ font អក្សរខ្មែរគឺខ្ញុំបាទគឺមានតែប៉ុណ្្នឹងទេបើសិនអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុចនៅ subscribe បន្ទាប់មកទៀតសូមចុចនៅសញ្ញារូបកណ្ដឹងសូមអរគុណ